ស្វាគមន៍មកដល់សាលារៀនព្រៃធំនេះជាសាលារៀនបឋមសិក្សាពីថ្នាក់ទី 1 ដល់ថ្នាក់ទី 6 សូមស្វាគមន៍ទាំងអស់គ្នាអញ្ជើញចូលបាទ